ពីរមានឈ្មោះថាត្រីសាបាក់បំពងអប់ម្ទេសក្រហមត្រីសាបាក់បំពងអប់ម្ទេសក្រហមចាគ្រឿងផ្សំមានអ្វីខ្លះអ្នកគ្រូចាទី1យើងត្រីសាបាក់ណាអូនចាចាទី2ប្រេងឆាទី3ម្ទេសក្រហមនេះម្សៅស្រួយចាចាហើយកាពិតាំងអោខ្ទឹមបារាំងណែខ្ទិះដូងស្ករត្នោតទឹកត្រីអំបិលនិងប៊ីចេងសញ្ញាផ្ទះប្រវែងចាចាគ្រឿងផ្សំទាំងអស់គឺយើងធ្វើម្ហូបត្រីសាបាក់បំពងម្ទេសក្រហមចាត្រីសាបាក់បំពងម្ទេសក្រហមចាចាអញ្ចឹងអ្នកគ្រូមិនដំបងតែយើងធ្វើយ៉ាងម៉េចបំពងត្រីអ្នកគ្រូចាទី1យើងបំពងត្រីអូនសុំជួយដាក់ព្រៀងឆៅធ្វើកូនកបិតអ្នកគ្រូឲ្យកូនសិស្សទៀតចាត្រីចាអញ្ចឹងត្រីយើងត្រូវការប្រឡាក់សិនណាគ្រូប្រឡាក់នឹងនេះឯងអូនប្រឡាក់ម្សៅស្រួយចាម្សៅស្រួយឯងចាអយើងប្រឡាក់ម្សៅស្រួយឲ្យបានបំពងចាប្រដាក់ឲ្យវាមានស្រួយស្រួយចាអ្នកគ្រូចាចំពោះត្រីយើងត្រូវការក្រៀមខ្លាំងហ្នឹងណាគ្រូមកល្មមចាចាពីព្រោះយើងកំពងជាមួយម្សៅហ្នឹងដើម្បីឲ្យសាច់ត្រីហ្នឹងវាខាំចាណាចាដល់ពេលយើងញ៉ាំទៅសាច់ត្រីមានសរសៃចាចាចាហើយគឺយើងនៅអប់ម្សៅទៀតចាណាគ្រូចាហើយអាចបានណាអូនចាអ្នកគ្រូអប់យើងប្រើឆ្នាំងចាដាក់ឲ្យនេះចាហើយខ្ញុំសុំហាន់ខ្ទឹមបារាំងចាចាចាយើងសុំវែងអានេះយើងធ្វើទឹកសោះអញ្ចឹងណាអូនណាចាអ្នកគ្រូចាយើងធ្វើម្ទេសក្រហមពេលយើងដាក់ម្ទេសក្រហមអត់ពេលយើងដាក់ប្រេងឆាហើយគឺយើងដាក់ទឹកបារាំងសិនដើម្បីឲ្យឈ្ងុយចាបបមកយើងដាក់ម្ទេសក្រហមចាតែនេះទឹកផ្លោកក្រៀមចាំទឹកផ្លោកក្រៀមគឺយើងយកចិញ្ចិតអើអ្នកគ្រូអត់ច្រាមទេកឡុកមែនទេអ្នកគ្រូចាកិនវាស្អាតបានម៉ត់ល្អចាវាអត់សរសៃព្រោះឥឡូវទំនើបហើយអ្នកគ្រូយើងអត់ប្រើដូចមុនទេយើងកិនទៅល្អម៉ត់ល្អតែម្ដងចាយើងអាចកិនទុកក៏បានដែរដាក់កិនឲ្យដាក់ទូទឹកកកទៅយើងត្រូវការប្រើអីយើងមិនស្ញាស់ធ្វើម្ដងតិចម្ដងតិចចាអ្នកគ្រូទៅកាយទៀតអ្នកគ្រូចាសុំស្ករត្នោតស្ករត្នោតណាស់ហើយគឺយើងដាក់ហើយយើងចាប់ដើមផ្សំគ្រឿងទេសចាចាមានកាពិទឹកត្រីច
បិលគឺយើងប្រើតិចណាចាសាថាកាពិយើងក៏ប្រៃទឹកត្រីយើងក៏ប្រៃចាណាគ្រូចាហើយនេះពីចេងចាយើងប្រើកាពិនិងទឹកត្រីច្រើនដែរណាគ្រូណាពីចេងចាំបានទេពីចេងសញ្ញាផ្ទះត្រវែងគឺបង្ការនៅរសជាតិម្ហូបអាហាររបស់យើងដើម្បីឲ្យមានរសជាតិឆ្ងាញ់ចាណាគ្រូចាំយើងមកយើងតិចឲ្យឈ្ងុយចាអូនចាចាតម្រៀបត្រីចូលតែម្ដងចាអង្គុយចាំទទួលទានមែនតើណាគ្រូមកឆ្នាំនេះគឺមកតុកមកគ្រូសាចាហើយបន្ទាប់មកគឺយើងដាក់តាំងឲ្យចូលចាណាគ្រូអានឹងរបៀបសុបដែរប៉ុន្តែរបៀបជាការីចាចារបៀបក្រហមចាអ្នកគ្រូចាបើយើងអប់រយៈពេលប្រហែលនាទីណាគ្រូចាអត់ទេតែមកផ្លែមកផ្លែទេណាគ្រូណាចាហើយបន្ទាប់មកយើងដាក់ខ្ទិះដូងបន្ថែមចាពីលើចាចាហើយខ្ញុំសុំទឹកអូនបន្តិចទឹកហើយយើងបន្ថយភ្លើងកុំឲ្យខ្លាំងព្រោះពាក្យថាយើងអប់ប្រៀបដូចចំហុយអញ្ចឹងចាអ្នកគ្រូអញ្ចឹងកាលណាយើងផ្លិតខ្លាំងវាធ្វើអត់ទេចាចាអញ្ចឹងយើងត្រូវប្រើទឹកតិចតែភ្លើងហ្នឹងក៏តិចដែរចាឲ្យវាមកចំហួលមកល្មមតមកសង្កត់វាចូលគ្នាចាប់ហើយចាអ្នកគ្រូចាយើងប្រៃឆ្អិនឆ្អិនហើយអ្នកគ្រូណាចាអញ្ចឹងយើងអត់មានរយៈពេលមកផ្លែតដែរទេចាមកផ្លែតចាយ៉ាងយូរ2នាទី3នាទីចាចាឲ្យនេះយើងអត់មានសម្រាប់ថាឲ្យចូលជាតិទេចាហើយឲ្យឆ្អិនល្អទាំងអស់តែម្ដងចាទាំងទាំងអោទាំងបើកមើលចាអ្នកគ្រូចាអូយឈ្ងុយហើយអ្នកគ្រូចាអញ្ចឹងមកឲ្យខ្លាំងឈ្ងុយមកនេះសុំតើអូនដែរយើងចាចាំសុំបတ်ចាអរគុណច្រើនអ្នកគ្រូចាចាសុំបတ်ចាអបមកទេក្រហមចាត្រីសម្បាក់អបមកទេក្រហមណាគ្រូចា